ដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួនក្នុងសង្គ្រាមដែនអាកាសបណ្ដាប្រទេសមហាអំណាចជាច្រើនលើពិភពលោកបានព្យាយាមផលិតយន្តហោះចម្បាំងដ៏ទំនើបនិងមានសមត្ថភាពខ្ពស់បំផុតជាបន្តបន្ទាប់ដោយផ្ដោតសំខាន់ទៅលើល្បឿនទម្ងន់និងបំពែបច្ចេកវិទ្យាកម្រិតកំពូលដែលអាចវាយប្រហារគ្រប់គល់ដៅនិងគ្រប់ស្ថានភាពសត្រូវយ៉ាងងាយយន្តហោះចម្បាំងជាច្រើនម៉ូដែលដែលលេចរូបរាងឡើងជាបន្តបន្ទាប់ដោយគិតមកដល់ពេលបច្ចុប្បន្នគឺមានយន្តហោះចម្បាំងចំនួន5ត្រកូលដែលមានសមត្ថភាពខ្ពស់បំផុតនៅលើពិភពលោកដែលមានដូចខាងក្រោម5យន្តហោះចម្បាំងប្រភេទស៊ុយហឺស៊ូ35របស់រុស្ស៊ីស៊ុយហឺស៊ូ35ជាប្រភេទយន្តហោះចម្បាំងទំនើបបំផុតរបស់រុស្ស៊ីហើយក៏ជាយន្តហោះដ៏សំខាន់សម្រាប់បម្រើសង្គ្រាមដែនអាកាសរបស់កងទ័ពអាកាសរុស្ស៊ីបច្ចុប្បន្ននេះវាត្រូវបានគេផលិតឡើងដើម្បីប្រើប្រាស់បេសកកម្មសង្គ្រាមធំៗនិងរយៈពេលយូរដូចជាសង្គ្រាមនៅស៊ីរីជាដើមស៊ុយហឺស៊ូ35ត្រូវបានអភិវឌ្ឍចេញពីយន្តហោះប្រភេទស៊ុយហឺស៊ូ27មានប្រវែង22ម៉ែត្រនិងមានផ្ទុកអាកាសយានិកម្នាក់មានសមត្ថភាពហោះក្នុងល្បឿន2780គីឡូម៉ែត្រក្នុងមួយម៉ោងនិងមានតម្លៃចន្លោះពី40លានទៅ65លានដុល្លារបួនយន្តហោះចម្បាំងប្រភេទ Dassault Rafale របស់បារាំង Dassault Rafale ជាត្រកូលយន្តហោះចម្បាំងដ៏សំខាន់និងជាឆ្អឹងខ្នងសម្រាប់កងទ័ពអាកាសបារាំងជាមួយនឹងសមត្ថភាពខ្ពស់បច្ចេកវិទ្យាកម្រិតកំពូលដែលអ្នកវិទ្យាសាស្ត្របារាំងអាចផលិតបានយន្តហោះប្រទេសនេះត្រូវបានគេផលិតចេញជារូបរាងដំបូងអំឡុងឆ្នាំ1986និងអភិវឌ្ឍជាបន្តបន្ទាប់ដោយមកទល់នឹងពេលនេះមាន4ម៉ូដែលដូចជាម៉ូដែល Dassault Rafale Dassault Rafale B Dassault Rafale C និង Dassault Rafale M អាចហោះបានសរុប3700គីឡូម៉ែត្រក្នុងល្បឿន1912គីឡូម៉ែត្រក្នុងមួយម៉ោងទម្ងន់9979គីឡូមានតម្លៃចន្លោះពី84លានទៅដល់97លានដុល្លារ3យន្តហោះចម្បាំងប្រភេទ F-35 Lightning II របស់អាមេរិក F-35 Lightning II ជាយន្តហោះចម្បាំងស្ថិតនៅក្នុងត្រកូល S របស់កងទ័ពយោធាដែនអាកាសអាមេរិកផលិតឡើងដំបូងអំឡុងឆ្នាំ2006ដោយគិតមកទល់នឹងពេលនេះសរុប3ម៉ូដែលដូចជាម៉ូដែល F-35A, F-35B និង F-35C F-35 Lightning II ត្រូវបានគេអភិវឌ្ឍឡើងក្នុងគោលដៅប្រើប្រាស់សម្រាប់គ្រប់ស្ថានភាពសង្គ្រាមការវាយប្រហារគោលដៅដែនអាកាសដែនទឹកនិងដែនគោកមានម៉ាស៊ីនផ្លួសប៉ុន្តែបេសកកម្មចម្បងរបស់វាគឺដើរតួជាយន្តហោះពិសេសដូចជាសម្រាប់បេសកកម្មសម្ងាត់ស៊ើបការសត្រូវជាដើម F-35 Lightning II មានល្បឿនលឿនបំផុត1930គីឡូម៉ែត្រក្នុងមួយម៉ោងនិងមានតម្លៃចន្លោះពី95លានទៅដល់123លានដុល្លារអាមេរិក2យន្តហោះចម្បាំងប្រភេទ Eurofighter Typhoon របស់អឺរ៉ុប Eurofighter Typhoon គឺជាប្រភេទយន្តហោះចម្បាំងដ៏ទំនើបបំផុតរបស់ប្រជាជាតិប្លុកអឺរ៉ុបផលិតឡើងដំបូងក្នុងឆ្នាំ1994ត្រូវបានគេអភិវឌ្ឍបំពាក់បច្ចេកវិទ្យាទំនើបបន្តបន្ទាប់
ជាធម្មតាអ៊ីយូរ៉ូវេតតៃប៉ុនតែងតែបង្ហាញវត្តមានក្នុងជួបកងទ័ពការពារដែនអាកាសរបស់បារាំងអាល្លឺម៉ង់អ៊ីតាលីនិងអេស្ប៉ាញមានម៉ាស៊ីនភ្លោះហោះបានចម្ងាយសរុប 3,790 គីឡូម៉ែត្រនិងមានល្បឿនលឿនបំផុត 2,495 គីឡូម៉ែត្រក្នុងមួយម៉ោងមានតម្លៃប្រមាណ175លានដុល្លារក្នុងមួយគ្រឿងមួយយន្តហោះចម្បាំងប្រភេទ F-22 Raptor របស់អាមេរិក F-22 Raptor ជាប្រភេទយន្តហោះចម្បាំងទំនើបបំផុតមានសមត្ថភាពខ្ពស់បំផុតនៅលើពិភពលោកផលិតឡើងដោយសហរដ្ឋអាមេរិកនិងបង្ហាញវត្តមានដំបូងអំឡុងឆ្នាំ2005យន្តហោះម៉ូដែលនេះក៏ស្ថិតនៅក្នុងត្រកូល F របស់អាមេរិកផងដែរប៉ុន្តែវាផលិតចេញពីដែកថែបមានគុណភាពល្អបំផុតនៅលើផែនដីអាចកិច្ចចេញពីរ៉ាដារបស់សត្រូវមានម៉ាស៊ីនបច្ចេកវិទ្យាកម្រិតកម្ពស់ចំនួន2មានសមត្ថភាពវាយប្រហារគ្រប់គោលដៅទាំងដែនអាកាសដែនទឹកនិងដែនគោក F-22 Raptor អាចធ្វើដំណើរសរុបក្នុងចម្ងាយ2960គីឡូម៉ែត្រនិងមានល្បឿនសរុប2410គីឡូម៉ែត្រក្នុងមួយម៉ោងខណៈតម្លៃរបស់វាគិតត្រឹមឆ្នាំ2009គឺប្រមាណ150លានដុល្លារអាមេរិក